បងប្អូនមើលបរោះម្នាក់នេះបងប្អូននេះយកពោះដាក់ចូលរន្ធច្រមុះបងប្អូនពិតជាអស្ចារ្យខ្លាំងណាស់បងប្អូនបាទអស្ចារ្យខ្លាំងណាស់បាទបងប្អូននេះមកមើលគាត់យកពោះមកដាក់ចូលរន្ធច្រមុះគាត់បាទបងប្អូនទស្សនាទាំងអស់គ្នាបងប្អូនពោះរីពោះពោះសែកពោះត្រាវបងប្អូនពោះឃីវបាទបងប្អូននេះឯក្មេងឃើញក្មេងសើចបងប្អូនតាមបរិសម្រាប់នេះគាត់យកពោះមកដាក់ចូលច្រមុះរបស់គាត់បានយ៉ាងងាយបងប្អូនចាំមើលបងប្អូនទស្សនាទាំងអស់គ្នានេះបាទដាក់ចូលហើយចាប់ដើមនេះពោះមែនតើបងប្អូនមិនមែនជាពោះជោពុយទេបងប្អូននេះពោះគឺពោះដូចពោះពោះត្រាវបងប្អូនណាស់គាត់ញុកចូលបងប្អូនញុកចូលច្រមុះគាត់ហើយពោះនៅរវើករវើកបងប្អូនស្រីបងប្អូនណាយ៉ាចូលហើយបងប្អូនគាត់ចាប់ទាញក្បាលពោះមកពិតជាអស្ចារ្យខ្លាំងណាស់បងប្អូនមិនគួរណាគាត់ដាក់ពោះចូលច្រមុះបានបងប្អូនពិតជាអស្ចារ្យខ្លាំងណាស់បរោះម្នាក់នេះបាទគាត់ជាគាត់ពិតជាក្លាហានមែនបងប្អូនយកពោះដាក់ចូលច្រមុះបាទបាទវីដេអូនេះអស្ចារ្យណាស់បងប្អូននេះពោះនេះគឺពោះពោះតកែបងប្អូនណាពោះ QQ បងប្អូននេះនៅចាប់ទុយនៅវោះរស់រវើកបងប្អូននៅមើលក្បាលបងប្អូនមិនមែនជាប់ទេបងប្អូនបាទនេះបាទបងប្អូនអ្នកថតព្រាតបងប្អូននេះដាក់ចូលច្រមុះហើយដាក់ចូលទៀតហើយដាក់មួយហើយមិននេះទេបងប្អូនគឺគាត់ដាក់ចូលមួយទៀតហើយចាប់ដើមដាក់ចូលហើយបងប្អូនបាទនេះនេះអូខ្ញុំស្រីបងប្អូនហើយគាត់តែច្រមុះមកបន្តិចប្រាសាយហូរស្បោអីគួរណាគាត់ដាក់ពោះចូលពិតជាអស្ចារ្យខ្លាំងណាស់បងប្អូនបាទយ៉ាគាត់លើកអីមើលហើយចូលហើយទាំងសងខាងច្រមុះរស់គាត់អូយអូយពិតជាអស្ចារ្យខ្លាំងណាស់បងប្អូនអើយស្រីទៅបងប្អូនបាទហើយនេះពិតជាអច្ឆរិយៈរបស់គាត់មែនបាទបងប្អូនអស្ចារ្យណាស់បងប្អូនមើលគាត់ធ្វើនេះពោះអូនៅរុករវើបងប្អូនពិតជាចេញមួយហើយបាទនេះមួយចូលមាត់មួយចូលក្នុងច្រមុះគាត់ចាប់ទាញទៅវិញបងប្អូនបាទលឹបបាទអស្ចារ្យណាស់បងប្អូនពិតជាអស្ចារ្យខ្លាំងណាស់បងប្អូននេះគឺជាពោះសែកគោមិចហ្នឹងឯងបងប្អូននេះដូចជាមិនថាខ្ញុំថាពោះពោះតកែបងប្អូនបាទអស្ចារ្យខ្លាំងណាស់បងប្អូនហ្នឹងឯងបងប្អូនបរិសុទ្ធណាស់នេះពិតជាអស្ចារ្យណាស់សូមប្រសើរគាត់បាទមានទេពកោសល្យល្អបងប្អូនបាទពិតជាមិនធម្មតាទេបងប្អូនយកពោះសាគូមកលេងបាទដាក់ច្រមុះពិតជាអស្ចារ្យណាស់ហើយយើងឃើញក៏ខ្លាចបងប្អូនមិនបាច់តែដាក់ចូលច្រមុះទេហើយគាត់ដាក់ចូលចិត្តរន្ធច្រមុះរបស់គាត់បានយ៉ាងងាយស្រួលបាទចូលតាមច្រមុះចេញតាមមាត់បាទពិតជាអស្ចារ្យខ្លាំងណាស់អស្ចារ្យណាស់បងប្អូនសុខសាន្តគាត់បាទសំបីអ្នកមើលក៏សុខសាន្តគាត់ដែរបងប្អូនអ្នកថតអ្នកអីទៀតបាទអឺអស្ចារ្យណាស់ពិតជាបរោះខ្លាំងមែនបងប្អូនបាទលឹកចិត្តគាត់ហើយអ្នកក្មេងយកចង់មើលទៀតចង់មើលទៀតក្មេងបាទនេះបងក្មេងចង់មើលទៀតហើយឆាប់ចប់ពេកបងប្អូនគាត់ឆាប់លេងបាទណាស់បងប្អូនគាត់ថាថ្ងៃក្រោយមានរបស់លេងពិសេសទៀតបងប្អូនបាទណែថ្ងៃនេះត្រឹមលេងត្រឹមប៉ុណ្ណឹងសិនណាបងប្អូនហើយក្មេងក៏មិនអស់ចិត្តដែរបាទមេញចង់មើលបន្តទៀតហើយបាទនឹងវីដេអូនេះជួយ like ជួយ share ម្នាក់មួយផងបងប្អូនបាទនឹងមានវីដេអូថ្មីបន្តទៀតបងប្អូន
บาทนั่นอาจารย์ครับผมบาทสมขอบคุณจ้าน้องผมบาทแล้วน้องผมมาខ្ញុំគប់កំបិតម្ដងបងប្អូនគប់តែមួយកំបិតឲ្យដាច់ដើមព្រេងចោលមួយដើមបងប្អូននេះបាទពិតជាអាចារ្យខាងណាបងប្អូន